Alhamdulillahi Rabbil Alamin Wassalatu wassalamu ala asrafil anbiya wal mursalin Nabiina Muhammad wa ala alihi wa sahbihi ajma'in Amma ba' Wassalamualaikum warahmatullahi wabarakatuh Fi taqam thi tafsir Qur'an Liknam surah Qaf Yumni yang syudal ayat di Sam Sabramuy A'udhu billahi minas syaitanir rajim وكم أهلكنا قبلهم من قرن هم أشد منهم بطشا فنقبوا في البلاد هل من محيص إن في ذلك لذكرى لمن كان له قلب أو ألقى السمع وهو شهيد ولقد خلقنا السماوات والأرض وما بينهما في ستة أيام وما مسنا من لغوب فاصبر على ما يقولون وسبح بحمد ربك قبل طلوع الشمس وقبل الغروب سيطا كمتي بجين نكنا سورة قاف الله سبحانه بان مجيء نكنا سورة نكي بانيها جيشران بيبانن كمنا كمنات منو بيبانن تاوهيد نكنا اياني الله سبحانه Bunghan pi semat dapip Raba Allah subhanahu wa ta'ala da thom thing Aw minuh bandeng Dari terung ba mici aprab tha Wa kam ahlakna qablahum min kar Minitha ta yeng ban bum klany Nea chumnon mun pu ke Minitha chumnon pu koresh nang makah Chumnon mun pu koresh nang makah Man chumnon mahay Hum ashaddu min hum barsha Dail Nak cunan mono ke mien kumlang kelang cing puk musyrikin nai semaika Rasulullah sallallahu alaihi wasallam fanaqabu fil bilad hai nak cunan mon kot ban da krop ti kelai ni phan dai mien tha kot thir damnai phlas bdo ti kelai dai phiep reung mom robas kot tentem nu nuh Allah subhanahu ban bjeap prab tha mej hal mim mahis ta mien kelai kech khluon ruoch pi azab robas Allah subhanahu ruot na pel Allah subhanahu tamleak mau Chân ở trong ayat ni Allah SWT Promin Quraysh Đã prachang nâng Nabi yang Muhammad sallallahu alaihi wasallam Nâng khlá khuat an Âm nà chá khuat miên Chỉ mê khuat sumpon Sếp sinh Hay chỉ mùi nâng tử hiên khuat sumpon Nâng khuat miên Nâng khlá khuat an Trop sumpat Nâng khuat miên Nâng khlá khuat an Pạc sumpon Sếp sinh Nâng khuat miên Chân khuat Pạc đề sạch ការដាក់វ៉ះរបស់នប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមចឹងអល់ឡោះនៅក្នុងអាយ៉ានេះប្រមានអ្នកទាំងអស់នោះថាកំថាឡាយសមត្ថភាពរបស់ពួកអ្នកដែលមានប៉ុណ្ណឹងអ្នកចំនួនមុនរឹងមាំជាងពួកអ្នកអ្នកចំនួនមុនខ្លាំងជាងពួកអ្នកអ្នកចំនួនមុនអ្នកខ្លះធ្លាប់មានទ្រព្យសម្បត្តិច្រើនជាងពួកអ្នកប៉ុន្តែនៅតែមិនអាចគេចផុតពីអាសាបរបស់អល់ឡោះស៊ុបហានូតាឡាបានចឹងអល់ឡោះប្រាប់ថាហលមិនមហិសមានកលែងច្រោកកោនមានកលែងគេចខ្លួនរួចអត់ពីអាសាបរបស់អល់ឡោះស៊ុបឡានៅពេលដែលអល់ឡោះស៊ុបឡាចង់ទម្លាក់មកចឹងត្រង់កលែងនេះគឺអល់ឡោះស៊ុបឡាចង់ទាញអារម្មណ៍អ្នកដែលប្រឆាំងនឹងនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃសាឡាមដែលគាត់ជាមក្លោកដ៏ទុនខ្សោយតែយើងបញ្ជាក់ប្រាប់ថាមនុស្សជាមក្លោកដ៏ទុនខ្សោយបំផុតប៉ុន្តែទៅទៅនៅនោះអ្នកខ្លះគាត់ថាកាបូតនឹងអល់ឡោះស៊ុបហានូតាឡាគេឃើញថាគាត់អាចមានអំណួតជាមួយនឹងមក្លោកដូចគ្នាគេថាពេលខ្លះអ្នកខ្លះគាត់អាចមានអំណួតលើមក្លោកដែលអល់ឡោះស៊ុបឡាបកាតមកដូចគ្នាប៉ុន្តែអ្នកខ្លះពេលខ្លះគាត់កើនរហូតដល់មានអំណួតលើអល់ឡោះស៊ុបឡាដែលជាអ្នកដើមបកាតគាត់អញ្ចឹងអល់ឡោះពមៀនគាត់វិញថាកុំថាឡើយសមត្ថភាពពួកអ្នកទាំងអស់គ្នាមានប៉ុណ្ណឹងអ្នកចំនួនមុនខ្លាំងជាងនឹងបើតាអល់ឡោះស្លាមបំផ្លាញរួចហើយប្រមាណចំនួនមកហើយចំនួនមុនហើយមានណាអាចគេចរួចខ្លះនៅចំនួននប៊ីនោះអល់ឡោះស្លាពលិចទាំងអស់នៅសម័យកាលនប៊ីលូតនៅសម័យកាលនប៊ីសាឡេះនៅសម័យកាលនប៊ីមូសានៅសម័យកាលផ្សេងផ្សេងទៀតដែលពួកគាត់ចំនួនមុនសុទ្ធតែអះអាងថាពួកគាត់ជាអ្នកដែលរឹងមាំរហូតដល់ពួកគាត់ខ្លះអះអាងថាតើមានអ្នកណាដែលខ្លាំងជាងពួកគាត់ទៀតប៉ុន្តែនៅពេលដែលអាសាបអល់ឡោះស្លាមមកដល់គឺសមត្ថភាពរបស់ពួកគាត់
ហាក់ដូចជាមិនអាចប្រើការបានណាដូចជាមិនមានប្រសិទ្ធភាពអ្វីទាំងអស់ក្នុងការការពារពីអាដាបរបស់អល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងនៅសម័យកាលយើងក៏ចឹងដែរសម័យកាលវិទ្យាសាស្ត្រអ្នកខ្លះតាមរយៈវិទ្យាសាស្ត្របើគាត់អាចភ្លេចអល់ឡោះស៊ុបហានាតាឡាអ្នកខ្លះតាមរយៈចំណេះដឹងដែលអល់ឡោះសម្រាប់ដល់ឲ្យគាត់គាត់អាចភ្លេចអល់ឡោះសម្រាប់ប៉ុន្តែគាត់ត្រូវគិតថាអល់ឡោះសម្រាប់ជាអ្នកផ្ដល់ចំណេះដឹងដល់គាត់អញ្ចឹងអ្នកដែលផ្ដល់ចំណេះដឹងនឹងដល់គាត់គឺខ្លាំងជាងគាត់ដោយក្រុមមួយនៃអ្នកចំនួនមុនគាត់បានអាងថាតើមាននរណាខ្លាំងជាងយើងទៀតអល់ឡោះសម្រាប់បានតបទៅគាត់វិញថាតើអល់ឡោះសម្រាប់ដែលជាអ្នកបង្កើតគាត់អត់ខ្លាំងជាងគាត់ទេឬយ៉ាងម៉េចអញ្ចឹងកន្លែងនេះយើងត្រូវពិចារណាពាក់ព័ន្ធចំណុចនេះនៅសម័យកាលវិទ្យាសាស្ត្រដែលយើងអាចរកអ្វីអ្វីបានសម្ភារៈប្រើប្រាស់សុបាយធ្វើដំណើរទំនើបប៉ុន្តែត្រូវដឹងថាអ្នកដែលឲ្យយើងរកឃើញគឺអល់ឡោះស៊ុបហានាហូវតាឡាហើយអ្នកដែលបង្កើតយើងគឺខ្លាំងជាងយើងឆ្លាតជាងយើងឈ្លាសវៃជាងយើងត្រង់ចំណុចនេះគឺត្រូវតែបន្ទាបខ្លួនចំពោះអល់ឡោះស៊ុបហានាហូវតាឡាពេលខ្លះអ្នកខ្លះគាត់តកបោតហើយអត់តន់ត្រូវអាដាបអល់ឡោះស៊ុបហានាហូវតាឡាអ្នកខ្លះគាត់អាចមានអំនួតតាមពិតមិនមែនបានន័យថាគាត់អាចរួចផុតពីអាដាបទេដែលយើងបានបញ្ជាក់ប្រាប់រួចក្រំតែពេលវេលាដែលអល់ឡោះស៊ុបហានាដាក់អាដាបបន្តមកដល់ទើបធ្វើឲ្យគាត់ពេលខ្លះមានអំនួតអញ្ចឹងមិនមែនបានន័យថាគាត់អាចគេចផុតពីអាសាបអល់ឡោះសុលាអត់ទេគ្រាន់តែពេលវេលាដែលអល់ឡោះសុលាចង់ដាក់ឲ្យគាត់មិនតាន់មកដល់ប៉ុណ្ណោះអ៊ីនហ្វីザលីកាលាឌីក្រាលីម៉ាន់កានលហូកលបុនអូអលកសមវហូវស៊ហីតអល់ឡោះសុលាប្រាប់ថានៅក្នុងបញ្ហាទាំងនេះគឺជាការរំលឹកមួយសម្រាប់អ្នកដែលមានចិត្តចេះពិចារណាអ្នកដែលមានត្រជាចេះពិចារណាចេះស្ដាប់ចេះយកចិត្តទុកដាក់ហើយអ្នកដែលត្រង់ត្រាប់ស្ដាប់អញ្ចឹងអល់ឡោះប្រាប់ថាការរំលឹកទាំងអស់នេះគឺគ្រប់គ្រាន់សម្រាប់អ្នកដែលមានវិចារណញ្ញាណសម្រាប់អ្នកដែលចេះពិចារណាគាត់ដឹងថាខ្លួនគាត់ជាណាហើយអល់ឡោះសុបានតាឡាដែលជាអ្នកបង្កើតគាត់គឺជាណាអញ្ចឹងមិនអាចប្រៀបធៀបបានទេសមត្ថភាពមកខ្លោកជាមួយនឹងអល់ឡោះសុបានតាឡាដែលជាអ្នកដែលបកការមកខ្លោកមកខ្លោកគឺទុនខ្សោយបំផុតអញ្ចឹងនៅក្នុងរឿងនេះគឺជាការរំលឹកមួយគឺជាការដាស់តឿនមួយសម្រាប់អ្នកដែលមានចិត្តចេះពិចារណានិងអ្នកដែលត្រង់ត្រាប់ស្ដាប់ប៉ុន្តែអ្នកដែលគាត់អត់ពិចារណាអ្នកដែលគាត់អត់យកចិត្តទុកដាក់ក្នុងការពិចារណាគឺគាត់នៅតែមិនយល់ទៅដែរនៅតែមិនយល់ទៅដែរولقد خلقنا السماوات والأرض وما بينهما في ستة أيام وما مسنا من لغوب الله ប្រាប់នៅក្នុងអាយ៉ាតនេះទៀតថាជាការពិតយើងបានបង្កើតមេឃជាច្រើនជាន់និងផែនដីហើយនឹងអ្វីៗនៅចន្លោះមេឃនិងផែនដីនឹងមកខ្លោកជាច្រើន وما مسنا من لغوب الله ប្រាប់ថាយើងអត់មានការនឿយហត់បន្តិចទេចេះយើងមើលថាតើមេឃដីធំប៉ុណ្ណាហើយមកខ្លោកនៅចន្លោះមេឃនិងដីនេះច្រើនប៉ុណ្ណាមានមកខ្លោកខ្លះធំមានមកខ្លោកខ្លះតូចអល់ឡោះបានបង្កើតរួចហើយហើយអល់ឡោះសម្រាប់ប្រាប់ថាយើងអត់មានការនឿយហត់បន្តិចទេយើងសូម្បីតែធ្វើមួយសិតប៉ុណ្ណឹងសួរថាយើងចំណាយពេលប្រមាណហើយអ្នកដែលធ្វើក៏មានការនឿយហត់យ៉ាងដូចម្ដេចទៅមកបានមួយសិតប៉ុណ្ណឹងនិយាយថាអល់ឡោះសុបហានតាឡាបង្កើតមេឃដ៏ធំល្វឹងល្វើយហើយអល់ឡោះប្រាប់ថាមេឃមានច្រើនជាន់ហើយបង្កើតដីទៀតបង្កើតអ្វីៗនៅចន្លោះមេឃនិងដីមកខ្លោកដែលមានមកខ្លោកខ្លះយើងដឹងហើយមកខ្លោកខ្លះយើងអត់ដឹងទៀតមានន័យថាវាច្រើនប៉ុន្តែអល់ឡោះសុលាថាយើងអត់មានការនឿយហត់បន្តិចទេអញ្ចឹងសួរថាតើសមត្ថភាពអល់ឡោះសុលាខ្លាំងក្លាយ៉ាងដូចម្ដេចអញ្ចឹងចំណុចហ្នឹងទាញអារម្មណ៍អ្នកដែលគាត់ប្រឆាំងថាគាត់ក្រោយពេលស្លាប់ទៅអត់កើតមកវិញឬក៏អ្នកខ្លះគាត់ថាកើតមកវិញយ៉ាងម៉េចកើតនៅពេលដែលខ្លួនប្រាណរលួយអស់កាលនេះអល់ឡោះសុលាប្រាប់ថាមេឃនិងដីជាមកខ្លោកដ៏ធំហើយនៅមកខ្លោកជាច្រើននៅច្រឡំមេឃនិងដីអល់ឡោះបង្កើតមករួចហើយឲ្យពួកអ្នកមើលឃើញហើយអញ្ចឹងនៅពេលដែលបង្កើតត្រឹមតែមនុស្សនិងយិនឡើងវិញនៅថ្ងៃគិយាម៉ាត់និងសត្វធាតុឡើងវិញនៅថ្ងៃគិយាម៉ាត់ឲ្យមានជីវិតឡើងវិញវាជារឿងស្រួលស្រួលជាងបង្កើតមេឃនិងដីព្រោះថាជាមកខ្លោកដ៏ធំយើងឃើញបង្កើតមកបានរឿងអីក្រំតែជាមកខ្លោកដ៏តូចដូចជាមនុស្សបង្កើតឡើងវិញអត់កើតអញ្ចឹងកន្លែងនេះគឺជាការរំលឹកសម្រាប់អ្នកដែលគាត់បដិសេធថាក្រោយពេលស្លាប់មនុស្សនឹងមិនរស់ឡើងវិញ
فاصبر على ما يقولون وسبح بحمد ربك قبل طلوع الشمس وقبل الغروب الله سبحانه وتعالى فاصبر على ما يقولون محمد تيون اطمت جمبو اوي دال بوكي نيي بوكي چاو نبي ينگ تھا شاعر អ្នកកវីនិពន្ធក៏ថាចាប់ប្រកាន់ថានបីយើងតាក់តៃកូរ៉ានមួយចំនួនពួកគេចោទនបីយើងថាវិកលចរិតសពបែបយ៉ាងមូលបកាច់អល់ឡោះសុវឡាដឹងអល់ឡោះសុវឡាលឺអញ្ចឹងអល់ឡោះប្រាប់ថាឲ្យនបីយើងថាម៉េចហ្វាសមៀរអត់ធ្មត់ពាក្យសម្ដីអ្នកទាំងអស់ហ្នឹងគឺកុំឈប់ដាក់វ៉ាដោយសារពាក្យសម្ដីអ្នកទាំងអស់ហ្នឹងខ្ញុំឈប់ធ្វើទង្វើល្អដោយសារពាក្យសម្ដីអ្នកទាំងអស់ហ្នឹងបន្តដំណើរអល់ឡោះសុវឡាលឺអល់ឡោះសុវឡាដឹងអល់ឡោះសុវឡាក៏ត្រាទុករាល់ពាក្យសម្ដីរបស់ពួកគេគឺនឹងវិលត្រឡប់មករកពួកគេវិញនៅថ្ងៃណាមួយវសបិះបិហមឌីរ៉ាប់ប៊ីកហើយជូនអ្នកប្រតិបត្តិសាឡាតកោសសើរទៅជាពួកម្ចាស់របស់អ្នកកបលតលូអស៊ឹមស៊ីវកបលហ្គូរូបមុនពេលដល់ថ្ងៃរះហើយនឹងមុនពេលដល់ថ្ងៃលិចមានន័យថាសាឡាតមុនពេលថ្ងៃរះគឺសរៈសុវហើយសាឡាតមុនពេលថ្ងៃលិចគឺសាឡាតអសរអញ្ចឹងនៅក្នុងអាយ៉ាតនេះអល់ឡោះសូមរំលឹកពីលក្ខណៈពិសេសនៃសាឡាតទាំងពីរនេះគឺសាឡាតសុបហើយនិងសាឡាតអសរមានន័យថាកុំខ្វល់ទង្វើល្អធ្វើដដែលការដាក់វ៉ាធ្វើដដែលអ៊ីបាដាតនៅបន្តធ្វើទោះជាមានអ្នករិះគន់ទោះជាមានអ្នកដែលគាត់មូលបកាច់គាត់និយាយយ៉ាងម៉េចក៏ដោយគឺយើងកុំខ្វល់នឹងពាក្យសម្ដីអ្នកទាំងអស់ហ្នឹងកុំឲ្យពាក្យសម្ដីរបស់អ្នករិះគន់ដែលមិនយល់ទាំងអស់ហ្នឹងគឺបន្តូចបង្អាក់ដំណើរយើងក្នុងការធ្វើដំណើរទៅរកអល់ឡោះសុបហានូវតាឡាវ៉ាមីនលឡៃលហ្វសបិះហ៊ូវ៉ាអដបារស៊ូយូតអល់ឡោះសូមប្រាប់ថាចំណែកនៅពេលយប់ជូនអ្នកតស្បេះជូនអ្នកសឡាតប្រតិបត្តិសឡាតទៅជាមួយអល់ឡោះសូមឡាហើយនៅក្រៅពេលស៊ូយូរួចមានន័យថាក្រៅពេលសឡាតរួចអញ្ចឹងអល់ឡោះសូមប្រើឲ្យតស្បេះប្រើឲ្យថ្លៃអំណរគុណជាមួយអល់ឡោះសូមឡានៅពេលយប់អញ្ចឹងរួមមានការប្រតិបត្តិសឡាតមកក្រឹបការប្រតិបត្តិសឡាតអ៊ីសាហើយនៅសឡាតសុណាប់ផ្សេងហើយនៅក្រៅពេលដែលសាឡាតចប់គឺមានការវិគិរមានការតស្វេះទៅជាមួយអល់ឡោះសុបហានូវតាឡាវ៉ាស្តាមីយោមយូណាឌីលមូណាឌីមីមកានការីបវ៉ាស្តាមីយោមយូណាឌីអលមូណាឌីមីមកានការីបហើយចូលអ្នកស្ដាប់នៅថ្ងៃដែលមឡាអ៊ីកាតស្រែកហៅចេញពីកន្លែងដែលជិតបំផុតមានន័យថាមឡាអ៊ីកាតស្រែកហើយគឺនៅថ្ងៃគីយ៉ាម៉ាត់យោមយស្មអូនសៃហដាប៊ីលហកដាលីកាយោមលខូរូចគឺនៅថ្ងៃដែលពួកគេនឹងឮសម្រែកយ៉ាងខ្លាំងយ៉ាងពិតប្រាកដហើយនោះគឺជាថ្ងៃដែលត្រូវក្រោកចេញពីកូវូតឡើងវិញគឺជាថ្ងៃដែលក្រោកចេញពីភ្នោមានន័យថានៅថ្ងៃដែលមឡាយកាធំត្រែវាគឺជាថ្ងៃដែលមនុស្សទាំងឡាយត្រូវក្រោកចេញពីភ្នោរបស់ពួកគេដើម្បីទៅជួបអល់ឡោះសូឡាដើម្បីទៅជំនុំជម្រះអាម៉ាល់អ៊ីបាដាតរបស់គេអ៊ីនណានាហ្នូនុហ៊ីវ៉ានុមីតវ៉ាអ៊ីឡៃណាលម៉ាស៊ីរពិតប្រាកដយើងគឺជាអ្នកដែលធ្វើឲ្យរស់រានមានជីវិតអល់ឡោះសូឡាប្រាប់ថាអល់ឡោះជាអ្នកឲ្យយើងទាំងអស់គ្នារស់កាលពី100ឆ្នាំមុនយើងនៅណាអត់តមានទេអល់ឡោះឲ្យបង្កើតពួកយើងនៅក្នុងផ្ទៃម្ដាយហើយពេលកាលដំបូងគឺអត់តមានជីវិតទេក្រោយមកអល់ឡោះសូឡាបញ្ជូនមឡាអ៊ីកាតឲ្យដាក់ជីវិតបញ្ចូលអញ្ចឹងអល់ឡោះសូឡាជាអ្នកផ្ដល់ជីវិតឲ្យយើងទាំងអស់គ្នាអញ្ចឹងមិនសមទេមក خلق ដែលអល់ឡោះសូឡាជាអ្នកបង្កើតមក خلق ដែលអល់ឡោះសូឡាជាអ្នកផ្ដល់ជីវិតឲ្យហើយបែរទៅជាកាហ្វេនឹងអល់ឡោះសុបហានូតាឡាអល់ឡោះប្រាប់ថាម៉េចអល់ឡោះអ្នកផ្ដល់ជីវិតក្រោយមកអល់ឡោះសូឡានឹងដកហូតយកជីវិតនឹងវិញអញ្ចឹងមានសួរថាមានអីដល់អស្ចារ្យជីវិតយើងដែលមានគង់តែនឹងបាត់បង់ដោយយើងនិយាយថ្ងៃមុនថានៅក្នុងចំណោមកតាដែលបង្ហាញវិភពទុំខ្សែរបស់មនុស្សគឺมันអាចការពារជីវិតខ្លួនឯងបានទេសម្បីតែជីវិតដែលនៅក្នុងខ្លួនគាត់มันអាចការពារបានផងអល់ឡោះសូមប្រាប់ថាអល់ឡោះសូមនឹងឲ្យស្លាប់ទាំងអស់បើមនុស្សគាត់អាងថាគាត់បកកាយមែនការពារខ្លួនឯងកុំឲ្យស្លាប់តាមានអ្នកណាមានសមត្ថភាពគ្មានអ្នកណាម្នាក់មានសមត្ថភាពការពារទេអញ្ចឹងបើដឹងថាខ្លួនឯងនឹងស្លាប់រឿងអីដែលត្រូវតកបោរអល់ឡោះសូមដែលជាអ្នកដែលផ្ដល់ជីវិតឲ្យយើងនៅក្នុងទុនយាហើយអល់ឡោះសូឡានឹងដកហូតយកពីយើងវិញនៅថ្ងៃណាមួយវ៉ៃអ៊ីឡៃណាលម៉ាស៊ីរអល់ឡោះសូឡាប្រាប់ថាក្រោយពេលស្លាប់ពួកអ្នកនឹងត្រូវវិលត្រឡប់មកជួបយើងជាងរស់នៅក្នុងទុនយាអល់ឡោះសូឡាពន្យាពេលឲ្យយើងដើម្បីសាកល្បងយើងនៅក្នុងទុនយានេះហើយលទ្ធផលចុងក្រោយរបស់យើងគឺ
នឹងត្រូវវល់ត្រឡប់ទៅរកអល់ឡោះស៊ុបហានូតាឡាជាមនុស្សឡាមាខ្លះក៏ដសេថាឆាក់ជីវិតដ៏ខ្លីរបស់មនុស្សគឺនៅក្នុងមួយបតតកើតចេញមកពីដីរស់នៅលើដីស្លាប់ទៅវិញចូលទៅក្នុងដីហើយលទ្ធផលចុងក្រោយគឺសុរ្ហាឬនរកាឋានសួគ៌ឬឋាននរកមានន័យថានេះជីវិតរបស់មនុស្សអល់ឡោះស្រាប់បកើតពួកយើងអាដាមចេញពីដីហើយបកើតយើងទាំងអស់គ្នាចេញពីពួកយើងអាដាមហើយក្រោយមកយើងទាំងអស់គ្នាត្រូវស្លាប់ចូលទៅក្នុងដីហើយបន្តមកវិញគឺនឹងត្រូវគេបញ្ចេញវិដីមកនៅថ្ងៃគិយាម៉ាត់ហើយបន្តពីនោះគឺការជំនុំជម្រះហើយលទ្ធផលគឺឋានសួគ៌នឹងឋាននរកនោះជាគោលដៅរបស់យើងអញ្ចឹងបើយើងរាប់អបការទុននេះទាំងអស់គឺអត់មានពាក់ព័ន្ធទេមានន័យថាលទ្ធផលចុងក្រោយរបស់យើងគឺឋានសួគ៌នឹងឋាននរកយោមតសកកុលអរអានហុំសេរ៉ាដាលីកាហស្រុនអលៃណាយាស៊ីរអល់ឡោះប្រាប់ថានៅថ្ងៃគិយាម៉ាត់ថ្ងៃដែលគេព្រមត្រាយជាលើកទី2យោមតសកកុលអរនៅថ្ងៃដែលដីគឺញែកចេញពីគ្នាដើម្បីឲ្យមួយយ័តនៅក្នុងកបោតនឹងគឺចេញមកវិញទាំងអស់យើងឃើញទស្សនភាពតើស្ថានភាពយ៉ាងម៉េចដីដឹងថាកន្លែងណាដែលមានមួយយ័តនៅថ្ងៃដែលវាខ្ជាក់មួយយ័តចេញអំពីពោះរបស់វាចេញមកខាងក្រៅទាំងអស់គឺថ្ងៃគិយាម៉ាត់យោមតសកកុលអរអានហុំសេរ៉ាគឺថ្ងៃដែលដីញែកចេញពីគ្នាយ៉ាងលឿនបំផុតនៅពេលដែលមឡាយកាភ្លុំសង្កលាភ្លុំត្រាយជាលើកទី2ពេលនោះគឺដីញែកចេញពីគ្នាហើយមនុស្សនៅក្នុងកបោតគឺចេញដើរចេញពីកបោតចេញមកពីកបោតទាំងអស់គ្នាដាលីកាហស្រុនអលៃណាយាស៊ីរអល់ឡោះសម្រាប់ប្រាប់ថាការប្រមូលផ្ដុំមនុស្សរបៀបនោះគឺជារឿងងាយស្រួលសម្រាប់យើងមានន័យថាអល់ឡោះសម្រាប់បានរៀបចំរួចស្រេចការងារទាំងអស់នឹងអត់មានអីពិបាកទេគ្រាន់តែមិនតន់ដល់ថ្ងៃដែលត្រូវអនុវត្តគ្រាន់តែមិនតន់ដល់ពេលវេលាដែលត្រូវអនុវត្តប៉ុណ្ណោះនៅសម័យកាលរ៉ាស៊ូលឡោះសាឡាឡាមនប៊ីបានមានប្រសាសន៍ទៅកាន់សាហាបាថានៅក្នុងអត្តន័យថាតើយើងអាចសប្បាយរីករាយនឹងរឿងរ៉ាវឌុនយ៉ាទៀតយ៉ាងម៉េចកើតខណៈពេលដែលអ្នកដែលកាន់ត្រែបំរុងភ្លុំនោះគឺបានអោនក្បាលដាក់មាត់ជាប់នឹងមាត់ត្រែបាត់ហើយរងចាំថាបញ្ជាពីអល់ឡោះស៊ុបហានថាឲ្យភ្លុំអ៊ីស្រាហ្វែលដែលជាមឡាយកាត់រងចាំភ្លុំត្រាយថាបញ្ជាអល់ឡោះស៊ុបហាននឹងភ្លុំជាលើកទី1គឺផ្ដាច់ជីវិតអ្វីដែលមានជីវិតទាំងអស់នៅលើទុនយ៉ាហ្នឹងគេឲ្យឈ្មោះថាណបខតសក់ការភ្លុំត្រាយគឺមាន2លើកលើកទី1គឺការភ្លុំដើម្បីផ្ដាច់ជីវិតពេលដែលភ្លុំគឺសំឡេងត្រែនោះគឺបើចេញជាសំឡេងហើយលើដល់ណាគឺមកឃ្លោកនៅកន្លែងនោះគឺអន្តរាយដល់កន្លែងនោះកុំថាឡើយជីវិតមនុស្សលើគឺស្លាប់ភ្នំគឺប៉ើងកុំថាឡើយអាគារយើងនោះសម័យដែលភ្នំយើងឃើញថាភ្នំដល់រឹងមាំដល់ទប់លំនឹងដីនឹងប៉ើងទឹកសមុទ្រនឹងផ្ទុះអល់ឡោះប្រាប់នៅក្នុងកូរ៉ានទឹកសមុទ្រយើងឃើញថាទឹកផ្ទុះចេញជាភ្លើងតើស្ថានភាពនេះយ៉ាងម៉េចមនុស្សប៉ើងដូចជាស្លាប់សត្វតែយើងឃើញពេលដល់ខ្យល់មកវាប៉ើងយ៉ាងម៉េចសម័យតែភ្នំក៏ស្ថានភាពដូចនោះដែរតើស្ថានភាពយ៉ាងម៉េចហើយសំឡេងនោះលើកាន់តែខ្លាំងឡើងខ្លាំងឡើងដល់ទីកន្លែងណាគឺមកឃ្លោកអន្តរាយនៅកន្លែងហ្នឹងសត្វដែលមានជីវិតគឺត្រូវតែស្លាប់រហូតដល់សំឡេងឡើងដល់លើមេឃសម័យតែមឡែកកាត់នៅលើមេឃក៏ស្លាប់ដោយសារសំឡេងត្រែដែលមឡែកកាត់ភ្លុំលើកទី1ហើយការភ្លុំជាលើកទី2គឺធ្វើឲ្យមនុស្សរស់រានមានជីវិតឡើងវិញកាលនេះដល់អល់ឡោះសូឡាប្រាប់ថាយោមតសកុលអរថ្ងៃដែលមឡាយកាត់ភ្លុំត្រាយលើកទី2ពេលហ្នឹងគឺដីបាយចេញពីគ្នាធ្វើឲ្យមនុស្សដែលនៅក្នុងកបោតគឺក្រោកពីកបោតមករៀងខ្លួនហើយមនុស្សដឹងនៅថ្ងៃនោះថាខ្លួនឯងត្រូវទៅកន្លែងណាគឺវិលម៉ាសាតយើងនិយាយថ្ងៃមុនថាពេលដែលក្រោកពីកបោតមកគឺមានអ្នកដែលមឡាយកាត់ពីរអ្នករងចាំមួយអ្នកកាន់បញ្ជីអាម៉ាល់មួយទៀតអ្នកនាំផ្លូវទៅកាន់វិលម៉ាសាតទៅកន្លែងជំនុំជម្រះអញ្ចឹងអល់ឡោះប្រាប់ថាកិច្ចការទាំងអស់ហ្នឹងគឺងាយស្រួលបំផុតសម្រាប់អល់ឡោះសម្រាប់ត្រៀមរៀបចំរួចជាស្រេចនិយាយឃើញថាសុវ័យតម្លៃការដែលព្រមត្រាយគឺបានអោនក្បាលដាក់មាត់ត្រៀមរងចាំតបវិជាប៉ុណ្ណោះអញ្ចឹងអត់មានអីពិបាកទេសម្រាប់អល់ឡោះសុបហានុទានអញ្ចឹងកុំភ្លើតភ្លើននឹងទុនយាដែលជាទីកន្លែងបរិអសានដល់អល់ឡោះសម្រាប់បកការដល់យើងដើម្បីយើងធ្វើល្អដើម្បីសាងគុណសម្បត្តិឲ្យខ្លាយទៅជាមនុស្សដែលមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការចូលសុរ្ហារបស់អល់ឡោះសុបហានូតាឡា
Nahnu a'lamu bima yaqulun wa ma anta 'alaihim bijabbar fadhakkir bil qur'ani may yakhafu wa'id. Allah Subhanahu wa ta'ala nahnu a'lamu bima yaqulun. Yang dang tha ta puok ke nyei wai khlah Allah Subhanahu min betul te kan Nabi Muhammad sallallahu alaihi wasallam tha Allah Subhanahu dang tha ta ne kafir Quraisy sing kot nyei yang doi mrek khlah te kan Nabi kot mul bakat Nabi kot mul sral Nabi kot chaot bakat Nabi neu reung rae dal mon pet sem sem patha Allah Subhanahu pye pel ai puok nang man ban tha Allah Subhanahu phlek te ekran dal pye pel ai puok ke bantik pa noh wa ma anta alaihim bi jabbar Allah Subhanahu min sah te kan Nabi min betul te kan Nabi yang tha Allah Subhanahu kran tae chất tăng là vì dương máu đầm bay đo đầm nâng đầm phù kỳ prap phù kỳ chưa tam cứ chỉ ca lo về sao xem ra phù kỳ phát ra sai cứ phù kỳ còn ai chỉ đã đái chưa rứa toàn là cám xem ra còn ai và mà anh cho lại bị giáp bar hay là xem ra prap thành là anh ông Muhammad tôi là tin anh còn tại đo phần nâng khmien ông nay ấy tại kiếp sắc cắt tại bậc không phù kỳ ai mạnh thì mình thấy không bậc khát bậc không ពួកគេអីមិនគ្រាន់តែផ្ដោតឲ្យវាដែលជាការពិតដល់ពួកគេជឿឬមិនជឿទុកឲ្យពួកគេជាអ្នកជ្រើសរើសដោយខ្លួនឯងបដិគ្គិរបិលកុរអានីមៃយ៉ាខាហ្វវ៉ៃតជួយអ្នករំលឹកពួកគេដោយកុរអានដបោមីមសិបសេដែលមាននៅក្នុងកុរអានចំពោះអ្នកដែលខ្លាចថ្ងៃដែលអល់ឡោះស៊ុបហានូតាឡាបានសន្យារួចមានន័យថាថ្ងៃដែលអល់ឡោះស៊ុបហានូតាឡាសន្យាដាក់អាសាបជាមួយអ្នកដែលបញ្ឆាំងត្រង់កន្លែងនេះនៅក្នុងការដាក់វ៉ាគ្រប់គ្រាន់អ្វីដែលមាននៅក្នុងកូរ៉ាននិងស៊ុនណាអ្នកខ្លះក៏ថាចង់ឲ្យមនុស្សធ្វើល្អពេលខ្លះគាត់កុហកឧទាហរណ៍បើធ្វើទុសានេះមួយអបាបកម្មវាកម្រិតនឹងទេនៅក្នុងកូរ៉ាននិងស៊ុនណាដាក់អល់ឡោះសុណាចែងគាត់កុហកលើនឹងដើម្បីឲ្យមនុស្សវិលមករកផ្លូវល្អកន្លែងនេះសួរថាល្អអត់ត្រឹមត្រូវអត់កន្លែងនេះគឺអត់ត្រឹមត្រូវទេហើយវាជាទង្វើបាបកម្មការដាក់វ៉ាទៅរកអល់ឡោះស៊ុនណាគឺគ្រប់គ្រាន់ហើយអ្វីដែលមាននៅក្នុងកូរ៉ាននិងស៊ុនណានបីយើងមហាម៉ាត់សរសលមមិនត្រូវការការកុហកបន្ថែមទេព្រោះដំបូងមានដែលមាននៅក្នុងកូរ៉ាននិងស៊ុនណាគឺគ្រប់គ្រាន់នៅក្នុងការរំលឹកចំពោះអ្នកដែលគាត់មានវិចារណញាណអ្នកដែលគាត់នឹកឃើញអល់ឡោះស៊ុនណាអ្នកដែលគាត់ចង់រកផ្លូវល្អដំបូងមាននៅក្នុងកូរ៉ាននិងស៊ុនណាគឺគ្រប់គ្រាន់សម្រាប់គាត់មិនចាំបាច់កុហកបន្ថែមលើនឹងទេពួកអល់ឡោះស៊ុនណាមានបន្ទូលគឺគ្រប់គ្រាន់សម្រាប់អ្នកដែលចេះពិចារណាជើងអ្នកដែលដាក់វ៉ះគេទៅរកផ្លូវល្អឲ្យគាត់កុហកថាចង់ឲ្យអ្នកនឹងធ្វើល្អចង់ឲ្យបុគ្គលនឹងសម្យ៉ាងឧទាហរណ៍ថាអត់មកសម្យ៉ាងអល់ឡោះសុលាទម្លាក់បលាអត់មកសម្យ៉ាងជួយកើគាត់កុហកឌូសានេះឌូសានោះតែនេះគឺអត់ត្រឹមត្រូវទេស្រាប់តាមគាត់ព្រោះថាវាជាការបញ្ចូលនៅក្នុងអ៊ីស្លាមនៅអ្វីដែលមិនមែនជាច្បាប់អ៊ីស្លាមនៅអ្វីដែលមិនមានប្រភពនៅក្នុងសាសនាអ៊ីស្លាមអល់ឡោះប្រាប់ថាហ្វាដាគីរពីកូរ៉ានរំលឹកពួកគេដោយប្រើកូរ៉ានអញ្ចឹងយើងក្នុងការដាក់វ៉ាគឺសូត្រកូរ៉ានក្នុងការដាក់វ៉ាគឺសូត្រហាឌីសបើសិនបើការដាក់វ៉ារបស់យើងអត់មានកូរ៉ាននិងហាឌីសសួរថាតើយើងដាក់វ៉ាទៅរកណាអញ្ចឹងកន្លែងអល់ឡោះស៊ុនណាប្រាប់ថាហ្វាដាគីរពីកូរ៉ានបន្ទូលរបស់អល់ឡោះស៊ុនណានឹងមានឥទ្ធិពលលើអ្នកដែលមានអ៊ីម៉ានគាត់នឹងចេះពិចារណាប៉ុន្តែអ្នកដែលអត់អ៊ីម៉ានទោះបីជាអ្នកយកអ្វីមកក៏គាត់នៅតែអត់អ៊ីម៉ានដដែលហើយអត់ប្រយោជន៍ទេអ្នកនឹងទុកឲ្យគាត់ជ្រើសរើសខ្លួនឯងផ្លូវរបស់គាត់ប៉ុន្តែអល់ឡោះស៊ុនណាបានពមៀនថានឹងដល់ថ្ងៃដែលតនកម្មមកដល់គាត់នឹងដល់ថ្ងៃមួយដែលគាត់នឹងមានវបដិសរីអញ្ចឹងសរុបមកវិញយើងជាអ្នកអ៊ីស្លាមនៅក្នុងសរោះយើងនេះអល់ឡោះសូឡាបានរំលឹកពីបញ្ហាតោហេតដែលទីមទាយើងជាអ្នកអ៊ីស្លាមគឺអ៊ីម៉ានជានៅអល់ឡោះសូឡាជាម្ចាស់តែមួយទី2អល់ឡោះសូឡារំលឹកយើងពីថ្ងៃគីយ៉ាម៉ាត់ថ្ងៃដែលយើងទាំងអស់គ្នាត្រូវក្រោកពីកុបូរទៅជួបនឹងអល់ឡោះសុផាណាហូវតាឡាដើម្បីជំនួសជម្រះហើយអល់ឡោះសូឡារំលឹកពីឋានសួគ៌និងឋាននរកដែលជាលទ្ធផលចុងក្រោយនៅក្រៅពេលជំនុំជម្រះនៅថ្ងៃគីយ៉ាម៉ាត់ស្ថានភាពរបស់មនុស្សគឺមានតែពីរទេគឺឋានសួគ៌ឬឋាននរកមនុស្សគ្រប់គ្នាគឺលទ្ធផលចុងក្រោយរបស់គាត់តែប៉ុណ្ណឹងអញ្ចឹងយើងសួរខ្លួនឯងថាតើរាល់ថ្ងៃយើងកំពុងតែដើរផ្លូវត្រូវទៅកាន់ឋានសួគ៌របស់អល់ឡោះសុផានូតាឡាឬក៏យើងអត់ច្បាស់ផ្លូវរបស់យើងមិនដឹងថាឋានសួគ៌ឬឋាននរកបើសិនបើផ្លូវដែលយើងដើរអត់ច្បាស់ឬផ្លូវដែលយើងដើរងាកចេញពីផ្លូវទៅកាន់ឋានសួគ៌របស់អល់ឡោះសុលាគឺត្រូវប្រញាប់ប្រញាល់នៅក្នុងការបោះបង់វិលមករកផ្លូវអល់ឡោះសុផាណាហូតាឡាតើឱកាសនៅមានអាយុយើងរស់នៅមិនយូរទៀតទេឆាកជីវិតមនុស្សខ្លីបំផុតក្រាន់តែនៅវិលម៉ាសាររ
រយៈពេលដែលរងចាំអល់ឡោះស្លាជំនុំជម្រះច្រើនជាងឌុនយ៉ានេះរាប់រយរាប់ពាន់ដងស្ថានភាពនៅវិលម៉ាសរនៅថ្ងៃដែលអល់ឡោះស្លាវៀងមនុស្សទាំងអស់ទៅជួបនៅកន្លែងមួយរងចាំជំនុំជម្រះពេលនោះមនុស្សមានការលំបាកក្រាន់តែកន្លែងនឹងមួយគឺរយៈពេលច្រើនជាងយើងរស់នៅក្នុងឌុនយ៉ារាប់រយរាប់ពាន់ដងអញ្ចឹងកុំបំផ្លាញអាខិរាតរបស់យើងកុំបំផ្លាញសុរគររបស់យើងដោយសារអ្នកមកតិចតួចនៅក្នុងឌុនយ៉ានោះទ្រាំដើរនៅលើផ្លូវត្រូវទ្រាំប្រកាន់ខ្ជាប់នៅភាពត្រឹមត្រូវនៅក្នុងឌុនយ៉ាទ្រាំលំបាកនៅក្នុងការធ្វើអ៊ីបាដទៅជាមួយអល់ឡោះស៊ូឡាទ្រាំលំបាកនៅក្នុងការជៀសវាងពីប្រការដែលអល់ឡោះស៊ូឡាហាមឃាត់ដើម្បីយើងនឹងស្រួលក្រោយពេលដែលយើងចាក់ចេញពីឌុនយ៉ាដើម្បីយើងនឹងស្រួលនៅពេលដែលយើងជួបនឹងអល់ឡោះស៊ូឡាដើម្បីយើងនឹងស្រួលនៅពេលដែលគេជំនុំជម្រះយើងគេនឹងសួរចម្លើយយើងដើម្បីយើងនឹងទទួលបានភាពងាយស្រួលនៅក្នុងសុរគររបស់អល់ឡោះស៊ូផានូតាឡាប្រសិនបើយើងអត់ទ្រាំលំបាកនៅក្នុងឌុនយ៉ានេះទេអត់មានការអត់ធ្មត់ទេយើងលទ្ធផលចុងក្រោយនឹងត្រូវចូលនៅក្នុងយ៉ាហានមដែលជាកន្លែងអាザបខ្លាំងខ្លាបំផុតដែលគ្មានកន្លែងណាមួយដែលអាザបខ្លាំងជាងនរការបស់អល់ឡោះស៊ូផានូតាឡានោះទេអញ្ចឹងអាザបនៅក្នុងឌុនយ៉ានេះទាំងអស់បើយើងគិតមើលថាតើការធ្វើតនកម្មឬទិរណកម្មកម្រិតណាដែលឈឺចាប់បំផុតបើប្រៀបធៀបនឹងអាខិរាតវាហាក់ដូចជាមិនមែនតនកម្មជាងមានន័យថាវាហាក់ដូចជាមិនមែនជារឿងឈឺចាប់បើប្រៀបធៀបនឹងអាザបនៅក្នុងនរការបស់អល់ឡោះស៊ូផានូតាឡាចឹងសូមដូអាពីអល់ឡោះស៊ូឡាឲ្យយើងទាំងអស់គ្នាបានចូលសុរគាអល់ឡោះស៊ូឡានិងសូមពីអល់ឡោះស៊ូឡាឲ្យប្រជាយើងទាំងអស់គ្នាពីនរការបស់អល់ឡោះស៊ូឡាវ៉ាសាឡឡោអាឡានាប៊ីណាមូហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីអ៊ីជម៉ាអ៊ីន